បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខាងក្រុមហ៊ុនដាហ័របានបញ្ចេញនៅកាមេរ៉ាថ្មីមួយ model ទៀតហើយបងប្អូនបាទអានេះជាប្រភេទកាមេរ៉ា analog បងប្អូនជាប្រភេទកាមេរ៉ាអូខ្សែអញ្ចឹងបងប្អូនដែលទន្ទឹងរង់ចាំយូរសម្រាប់កាមេរ៉ា outdoor ប្រភេទកាមេរ៉ា outdoor អញ្ចឹងឥឡូវខាងដាហ័រគាត់បញ្ចេញកាមេរ៉ាមួយប្រភេទលេខកូដនេះគឺតូចច្រឡឹងបាទប៉ុន្តែគុណភាពគឺមិនធម្មតាទេបងប្អូនបាទគឺអាចទទួលអាចឲ្យបានន័យថាគឺល្អបងប្អូនវាដោយសារតែមុខងារពិសេសពិសេសវាគឺវាអាចវិលបានស្រូបសំឡេងការពារទឹកហើយកាត់ពន្លឺហើយនឹងគេហៅអីពវល់ឆ្វេងស្ដាំលើក្រោមបានហ្នឹងហើយបាទហើយវាមាន function មួយទៀតគឺ smart dual light បងប្អូន smart dual light នេះគឺមានន័យថានៅពេលយប់មានសកម្មភាពអ្វីដើរកាត់មុខកាមេរ៉ាហ្នឹងគឺវាវាយ flash ឲ្យហ្មងវាវាយភ្លើងឲ្យហ្មងអញ្ចឹងឧទាហរណ៍ថាដូចមានមនុស្សដើរកាត់អញ្ចឹងបងប្អូនអញ្ចឹងវាវាយភ្លើងឲ្យអញ្ចឹងយើងអាចចាប់សកម្មភាពមនុស្សនឹងតែយើងច្បាស់ថាអ្នកណាអញ្ចឹងល្អមែនតើ function មួយនេះហើយវាកាត់ពន្លឺបានល្អទៀតបងប្អូនបាទអញ្ចឹងតោះយើងទៅ unbox ទាំងអស់គ្នាថានៅក្នុងប្រអប់ហ្នឹងមានអីគេខ្លះបាទអោះអូនេះហើយជាតួឯករបស់យើងបាទ OK ហើយនឹងសៀវភៅណែនាំហើយនឹងជើងចាប់បាទអញ្ចឹងខ្ញុំសូមដាក់ចូលនៅក្នុងនេះវិញសិនបាទឥឡូវយើងមកនិយាយទៅកាន់កាមេរ៉ាទាំងអស់គ្នា បាទនេះហើយជាតួឯករបស់យើងខ្ញុំសូមស្រាយថង់បន្តិចឲ្យបងប្អូនមើលជាក់ស្ដែងថារូបរាងរបស់វាបែបណាបាទនេះហើយបងប្អូននេះជារូបរាងរបស់វានេះបងប្អូនសូមមើលបាទគឺតូចច្រឡឹងស្អាតមែនតើបាទបងប្អូនបាទអញ្ចឹងបញ្ជាក់បងប្អូនណាកាមេរ៉ានេះគឺយើងដាក់ខាងក្រៅផ្ទះបានគឺវាជាប្រភេទកាមេរ៉ា outdoor បងប្អូនបាទហើយអានេះគេហៅថាប្រភេទ analog គឺប្រភេទយើងអុកខ្សែប្រើខ្សែកាបបងប្អូនបាទគេហៅថាដូចក្បាល BNC ហ្នឹងណាបងប្អូនបាទអានេះយើងត្រូវតែប្រើអុកខ្សែបានយើងប្រើជាមួយវាបានបាទប្រភេទកាមេរ៉ានេះគឺសម្រាប់ដល់បងប្អូនដែលមានម៉ាស៊ីនប្រើស្រាប់អញ្ចឹងបងប្អូនគ្រាន់តែថែមកាមេរ៉ាមួយនេះរួចជាការស្រេចបាទអញ្ចឹងបាទមុខងារវាពវល់បានគេបងប្អូនបាទពវល់ឆ្វេងស្ដាំបានរហូតដល់355ដឺក្រេហើយឡើងលើចុះក្រោមបាទមុខវាមានឡើងលើចុះក្រោមទៅដល់មក90ដឺក្រេបងប្អូនឡើងលើចុះក្រោម90ដឺក្រេបាទអញ្ចឹងនេះរូបរាងវាបងប្អូនបាទ OK បាទអញ្ចឹងវីដេអូមួយនេះខ្ញុំបង្ហាញបងប្អូនមានតែប៉ុណ្ណឹងឯងបងប្អូនបាទបងប្អូនមានអ្វីចម្ងល់បន្ថែមទៀតបងប្អូនអាច chat ឬក៏តាក់ទងតំណាក់តំណងមកលេខទូរស័ព្ទផ្ទាល់បានបាទបងប្អូនហើយបងប្អូនមានតម្រូវការដំឡើងកាមេរ៉ាដំឡើងប្រព័ន្ធអ៊ីនធឺណិតរៀបចំបណ្ដាញអ៊ីនធឺណិតបាទជួសជុលគ្រឿងអេឡិចត្រូនិកកុំព្យូទ័របងប្អូនត្រូវការអ្វីគឺបងប្អូនអាចតាក់ទងមកកាន់សលិចបានបាទរីករាយនឹងឆ្លើយតបទៅកាន់បងប្អូន24ម៉ោងបាទអរគុណច្រើនបងប្អូនអរគ្នាដែលបានតាមដានវីដេអូមួយនេះ។